អរំតိတ်អ្នកនរអើយពួកកាក់ពីពងទៅធ្លាក់ជម្រាបសួរអ្នកនរអើយស្វាគមន៍អ្នកការវល់សម្រាប់មកវិញចឹងឥឡូវនេះគឺយើងនឹងមកអំនិយាយអំពី Binance Staking តើអ្វីគេគឺគឺជា Staking តែក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបនយល់បងប្អូនពីដំណើរការ Staking កាក់ Crypto យេដែលនៅក្នុងកម្មវិធី Binance ចឹងសម្រាប់វីដេអូមួយនេះ អរប្រកាសជានមានបងៗប្អូនដែលជាសមាជិកថ្មីតាក់ទងជាមួយនៅកម្មខាន់ថ្មីរបស់ខ្ញុំដែលនិយាយអំពី crypto ឬមួយក៏បាយណាន់ឬមួយក៏ NFT យ៉ាងនេះបងប្អូនអាចចុចទៅមើលវីដេអូច្រះឆាស់ខ្ញុំបានដែលមានតាមរយៈ playlist វីដេអូរបស់ខ្ញុំហើយនៅលើ Facebook ឬមួយក៏ YouTube អីចឹងទៅអពុជាធម្មតាខ្ញុំផុសនៅលើ Facebook ច្រើនជាងនេះតែ Facebook ខ្ញុំគឺមាន app ចឹងវាធ្វើឲ្យខ្ញុំអាចដោបាយបានខ្លះតាមរយៈការធ្វើទៅលើវីដេអូមួយនេះ អឺនៅក្នុងវីដេអូមុនខ្ញុំបានណែនាំមុំពីរបៀបនៅក្នុងការ Swap Wing ប្រើប្រាស់ជាមួយក្នុង Pooter Swap Wing នៅលើ Binance អញ្ចឹងសម្រាប់វីដេអូមួយនេះយើងនឹងនិយាយអំពី Staking ម្ដងតាមុខញ៉េនេះគេប្រហែលសម្រាប់ធ្វើអ வை ហើយយើងគួរប្រទៅពេលណាទើបវាល្អអញ្ចឹងអមខ្លះពេលយូរចូលទៅកັນវីដេអូទាំងអស់នេះតាំប៉ាក់ ពេលឥឡូវចូលមកកាន់វិស័យមួយនេះចាប់ផ្ដើមវិទ្យុជំនន់វិស័យមួយនេះប្រកាសជិះធ hey. <op>. ្វើក like ារស្កウォ tch ជំនន like ់ប like ្រទេសបច្ចេកទ like េសច្រ no. ើនភូទ័រច្រើនដ like ែលតកតងជំនន់វ uh, ិស erm ័យ uh, មួយនេ yeah. <laughs> ះជាព sí, ិសេសគឺ Cryptocurrency like អាច <laughs> ថាវិស័យមួយនេះវាកំពុងតែពេញនិយមមែនតែននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងឆ្នាំ2022នេះយ៉ាអញ្ចឹងអ្នកប្រកាសជិះឆ្លងថា Stake King គឺជាអ្វីនិយាយទៅវាខប់ពីការ Mining ច្រើនថា Mining ស្្លប់លឿនណែអូ Mining Bitcoin Mining អី Mining Ethereum Mining អីយ៉ាអានឹងគឺគេជិះកា អឺតាម virtualization របស់កាក់អញ្ចឹងណាជាគេចេះអាចច ích រោច ích រោច ích រោហើយប្រហុសម៉ាស៊ីនប្រហុស vA ប្រហុស CPU អញ្ចឹងទៅជាប្រហុសម៉ាស៊ីនរបស់គេអញ្ចឹងទៅអញ្ចឹងសម្រាប់ stacking វាគឺជាការដែលយើងយកកាក់ទៅបង្កប់នៅក្នុងទូដៃរបស់ platform មួយដែលគេមានប្រជិកមានអីហ្នឹងដើម្បីឲ្យវាហ្នឹង live ជាមួយនឹងពាក្យរយដែលយើងទទួលបានមកវិញ វិញបង្ខំទៅយើងយកលុយដាក់នៅធនធានគីព្រោះវាមានពីរប្រភេទបើយើងយកលុយដាក់ធនធានគីយើងយកលុយដែលយើងអន្សំយកការប្រាក់យើងអាចដកពេលណាក៏បានព្រោះវាមានប្រភេទមួយទៀតយើងយកលុយទៅបង្កប់ចោលតរដល់ថ្ងៃយើងអាចដកមកវិញបានអញ្ចឹងអានោះគឺជា staking ទេតែយើងយកទៅដាក់ហើយយើងដកពេលណាក៏បានគេហៅថា save វិញអញ្ចឹងសម្រាប់មកងៀ staking នេះគេយកកាក់យកនំយើងតែមានកាក់មួយនឹងយើងយកទៅបង្កប់នៅក្នុងទូដាក់មួយរបស់ platform មួយដែលគេបានធ្វើដាក់ចោលហើយវាយើងអាច អត់ដកបាននៅពេលដែលវាដល់ថ្ងៃកំណត់ហើយយើងអាចដកវិញបានជាមួយនឹងការដែលយើងបានទទួលបានគេថាឲ្យដាក់20ថ្ងៃ30ថ្ងៃមួយឆ្នាំពីរឆ្នាំបានការប៉ុណ្ណេះប៉ុណ្ណេះយើងអាចដកអោនបានចឹងណាសូសម្រាប់មុខងារ stick king នេះវាវាខុសពី saving ដែរយើងមក explain ឲ្យងងឹតពីម្សិលមិញមុខងារ stick king នោះវាវាដូចລະបៀបនៅក្នុង saving ណាລະបៀបរបស់ລະបៀប lock saving ព្រោះ lock saving ព្រោះ saving វាមានពីរច្រត់មាន flexible មាន lock មាន lock អឺ Xiaoing ចឹងមកងារ staking វាដូចជាឡុក Xiaoing ដែរវិសេរីគ្នាយកមានជាមួយដូចជាយើងដាក់ទៅ7ថ្ងៃ10ថ្ងៃ30ថ្ងៃ90ថ្ងៃ120ថ្ងៃចឹងទៅតាមចំនួនថ្ងៃដែល platform គេមានអញ្ចឹងណាយេហើយគេទទួលឲ្យយើងវិនិច្ឆ័យហើយលហូតដល់ថ្ងៃដែលកំណត់ឲ្យយើងបានដាក់ហ្នឹងបានយើងអាចទទួលបានកាក់ហ្នឹងមកវិញជាមួយនឹងការដែលគេបានឲ្យអ្នកទាំងអស់គ្នាគេដាក់នៅលើហ្នឹងអឺការ staking វាទទួលបានការចរានជាង Xiaoing ដោយសារតែមុខងារនេះយើងត្រូវតែយកកាក់យើងទៅ ចប់ចោលរហូតដល់ចំនួនថ្ងៃកំណត់បានយើងអាចដកមកវិញបានអញ្ចឹងមានសុវ័នការច្រើនយើងស្វាវិញមិនមែនតើប៉ុនមុខងារនេះវាមិនមែនមានតែនៅក្នុង Binance ទេឥឡូវនេះគឺទូទៅវាមាននៅក្នុង platform ច្រើនដែលតាក់ទងជាមួយនឹង crypto ដែលជាលក្ខណៈដូច wallet ដូច MetaMask ឬមកក៏ platform ឯផ្សេងផ្សេងទៀតចង់ទៅហើយអ្នកនរនេះអាចទៅស្វែងយល់ពី platform ផ្សេងផ្សេងបានតាមរយៈ website មួយដែលខ្ញុំនឹងណែនាំដល់អ្នកគឺ Stake Reward Stake Reward នោះគឺគេនឹងប្រាប់ថាជាក់ណា អរដែលអាច stack បានច្រើនឯកេកំពុងតែ stack ច្រើនហើយពោលមានផ្សេងថាយើងគួរ stack នៅ website ណា website ណាចឹងទៅតែគ្រាន់តែខ្ញុំលើកយកមកបង្ហាញបងប្អូននេះគឺជាឧទាហរណ៍មួយដែលខ្ញុំបង្ហាញពីនៅលើ computer staking នៅលើបៃតងស្ទតដែលថាខ្ញុំជឿ KL របស់បៃតងនោះសម្រាប់ឲ្យសម្រាប់បងប្អូនយើងដែលអត់ជួបឈ្មោះជាមួយនឹងបៃតងនោះអាចជួបឈ្មោះតាមរយៈ link ដំណងខ្ញុំខាងលើបានអញ្ចឹងយើងចូលមកដល់ប្រធានប័ត្រ staking ម្ដង staking មានប៉ុន្មានប្រភេទ staking មាន២ប្រភេទទីមួយគឺ lock staking ទីពីរគឺ defi staking អឺវិខុសនេះពីរឆ្នាំយេ lock staking មិនអត់ខុសពី lock saw wing ដែរខ្ញុំដូចខ្ញុំបញ្ជាក់បងប្អូននៅខាងមុនអញ្ចឹងនៅវីដេអូមុននោះអញ្ចឹងយេត arctan ជាមួយនឹងការ saw wing គ្រាន់តែថាមុខងារនេះវាបានការខ្ពស់ជាងសម្រាប់ការដែលយើងយកកាក់យើងមានប្រមាណយើងយកចាក់ចាក់ saw ຕົកចោលអញ្ចឹងទៅតាមរយៈ even ក្នុងคําស៊ីផ្សេងៗដែលមាននៅលើ Binance បានដាក់ឲ្យអញ្ចឹងយើងត្រូវចាំថាមុខងារមួយនេះមិនយើងសម្រាប់ចាក់មួយណាដែលយើងអចង់យកវាទៅ lock យកវាទៅ staking យេចូលសាប់យកវាទៅចាក់ saw យេយើងត្រូវប្រកាសថាកាក់នឹងគឺយើងអត់ចាំាច់ត្រូវការព្រោះ យកចាំមកធ្វើការលក់ភ្លាមភ្លាមហែវិញកំពុងតែនៅមានតម្លៃរងធូរថ្លៃរឿងអត់ចង់លក់ឬមកវាថោកអញ្ចឹងទៅអញ្ចឹងយើងចង់បាត់កាក់បន្ថែមអញ្ចឹងយើងត្រូវយកកាក់ហ្នឹងទៅ staking chaul យើងអាចនិយាយបានថាយើងអាចទទួលខុសត្រូវរាប់ដងបាននៅពេលដែលយើងយកចាក់ហ្នឹងទៅចាក់ saw <Sanly> chaul ដល់យើងមិនត្រូវការដកវាមកវិញភ្លាមភ្លាមសម្រាប់ធ្វើការលក់ឯង សាតើបើសិនយើងដកភ្លាមភ្លាមយើងនឹងអត់ទទួលបានកាដែលយើងនឹងដាក់នៅក្នុង staking ហើយវានឹងចំណាយពេលយូរត្រឡប់មកវិញនិយាយទៅវាខាតពេលមែនតើសូនៅអង្គគាត់ចង់ដឹងពី DeFi staking ជាអីគេ DeFi staking គឺជា third party staking ដែល Binance បានធ្វើការសហការជាមួយនឹង platform ផ្សេងៗសម្រាប់ធ្វើការបច្ចេកចឹងគ្រាន់ពេលមានបញ្ហាផ្សេងឆេញនៅលើនឹង Binance អត់ទទួលខុសត្រូវដែលសាទេវាមិនមែនជាបច្ចេករបស់ Binance កាន់កាប់ណាអញ្ចឹងខ្ញុំអត់សូវណែនាំមែនអត់យកត ocht ជាមួយ DeFi staking ប៉ុន្តែយើងយើងឲ្យដឹងថា DeFi staking វាជាអីគេគ្រាន់ថា ការ staking នៅលើ DeFi staking ហ្នឹងគឺវាបានពាក្យរ៉ោចច្រើនអាសារតើវាជាបច្ចេកទេសបោះ platform ផ្សេងនេះយើងអត់ដឹងវាដាក់ detail លើដល់អញ្ចឹងណាគ្រាន់ថាបើយើងជិតថាអូខេយើងរមមយើងអាច afford to lose បានយើងចង់ចំណេញច្រើនដាក់ទៅយាតែខ្ញុំខ្ញុំមិនមកបងប្អូនវិញខាតបងអញ្ចឹងយើងប្រ staking ធម្មតា lock stake ខ្ញុំដែរ it's okay អញ្ចឹងអមឲ្យខាតពេលយូរអ្នកនរនេះយើងចូលជាមួយនឹងទស្សនសកម្មភាពយើងទាំងអស់គ្នារៀបនៅក្នុងការ staking saw ni ke che tutsap ma nyom yeung ba add chmua nang binan mao ni ke che app binan boh nyom hom taet ne ang ne pru ka pe poung to thleak tam pat ka pe poung to thleak nung ke che ka lai pe chea ngai da lo samrab yeung aich phver ka teing ka yeung yoe ka to stake nu mo yeung yoe ka to siao pru yeung at cham mach trau ka luo ve che mon men che pe veli da lo samrab yeung luo tae khin lo ngai na yeung trau ka chok sai on chok aich ang na time luo ban 24 maung ye ang ne ang ne aich meu ne hang luo ni ka lai huk sanya manu ne ro nyom ban ku nung chot mao masan ye <laughs> ve chop lai <laughs> yeang aich bat a lai <laughs> ning <laughs> chaw ban kom baek vie rousa tae vi ot ban phro phras chou mona youtube pein ne leu bai nan ning ye chanh bat ve te bantoam ye meo nea nan khoen ne peak lai han mo na khang leu ne ye chot pe mao bai nan lae vi men chou thoe chran mon kan yeum nang nae no ma ma step ma step ye muoy muoy san lae yeung chaw ma daw a lai o ma krol ye khoen lai earn muoy peak tha staking yeung chaw lai nan nea nan khoen pi ei ma khang han spain ke chi lock staking class name ជា define staking អាពេលនេះខ្ញុំបានបញ្ជាក់ឲ្យហើយហើយអញ្ចឹងនៅដល់អាចមើលបានម៉ាស៊ីនយាកណាស់ដែលយើងចង់ stake យើងគិតថាដាក់កម្ពុងតាមានពីការច្បាស់យើងមើលវាមកយើងចុចឲ្យខាងក្រោមគេកន្លែងហាយចូលមក confirm មកគេនឹងព្រាប់ឲ្យដាក់ណាស់ដែលកម្ពុងតាមានបានភាគរយច្រើនពីការបិទនយោបាយរបស់យើងហ្នឹង duration ឥឡូវមកថាយើងខ្ញុំលើក BSW ខាងលើហ្នឹងបើមិនយើង stake សັ້ນថ្ងៃយើងនឹងទទួលបាន71%ច្រឡំមកវិញ high boss high ការ stake អនបផតគឺត្រូវតែមាន0.01ខាងស្ដាំដៃហ្នឹងគឺជាចំនួនទិចបផតដែលយើងអាច stake បានយេអញ្ចឹងអូម៉ាយើងចិច្ច stake មកគេនឹងប្រៀបយើងនេះពណ៌មិនគេគេនឹងប្រៀបថាអឺ stake ហ្នឹងគឺគឺនឹងចាប់ stake ពីម្ខាងឡើងហើយចំនួនប្រមាណប្រមាណអូម៉ា30ថ្ងៃយើងនឹងទទួលបានចំនួន70%ឥឡូវខ្ញុំដាក់500អញ្ចឹងអញ្ចឹងគេនឹងប្រៀបថាចាក់ដែលយើងទទួលបានហ្នឹងគឺយើងនឹងទទួលបានប្រមាណចាក់មកវិញ29ចាក់នេះក្នុងរយៈពេល30ថ្ងៃ key នេះយាវហ្នឹងខ្ញុំមានកាក់ហ្នឹងហើយបើអ្នកអត់ចង់មានអ្នកអត់អាចទៅទិញកាក់បានតាមរយៈដែលខ្ញុំបានដាក់វីដេអូមុនមុនហ្នឹងឥឡូវនេះពីរបៀបក្នុងការទិញកាក់ពីរបៀបក្នុងខៃឆេងដាក់វាចុះក្នុងស្ពតនោះគឺយើងអាចយកវាប្រើប្រាស់ជាមួយនឹងមុខងារ staking ហ្នឹងបានហើយអញ្ចឹងយើងយើងមើលអញ្ចឹងទៅយើងកាយសបថ្ងៃ60ថ្ងៃហើយអញ្ចឹងទៅយេសហើយនៅពេលដែលយើង stake វាហ្នឹងគឺវានឹងចូលទៅកាន់ wallet របស់យើងនៅក្នុងកឡាញអននេះ ແລະអស់ឃើញខាងលើនោះគឺវានឹងមានពាក្យថា lock staking នេះដូចឡើយខ្ញុំពងតែ stake ជាមួយនឹង Shiba 7លានខ្ញុំិំតែ stake ទេជាមួយនឹង BSW ជាមួយនឹង AA ចឹងដល់តែខ្ញុំគេកតែខ្ញុំអត់ចាំបានចរចាំព្រោះខ្ញុំដាក់ stake ចោលហើយវានឹងប្រាប់យើងនេះតើយើងយើងចាប់ដើមពីថ្ងៃណាខ្ញុំ stake នេះខ្ញុំសិតដល់10ថ្ងៃទេ Shiba យះព្រោះខ្ញុំកនោះវាអាចនឹងឡើងវាអាចនឹងចុះចឹងយើងអត់យើងខ្លាចវាខាតមកយើងអត់ព្រោះវាហើយសួរថា បើសិនជាញឹមបាន stake កាក់ហ្នឹងហើយវាអត់តដល់ថ្ងៃកំណត់តើវាមានហានិភ័យអីកើតឡើងចំពោះអ្នកទាំងអស់នេះពេលដែលអាចពាកថា redeem នេះព្រោះឥឡូវញឹម stake បានប៉ុនថ្ងៃហើយអញ្ចឹងញឹមត្រូវការ lock វារហូតដល់សាមថ្ងៃមិនញឹមអាចដកកាក់នោះមកវិញបានជាមួយនឹងការដែលញឹមនឹងចំណាញ់ញឹមចុចពាកថា redeem K5 យកឃើញអត់ redeeming in advance we lost whole reward or you can get the reward until staking term in បានន័យថាដល់ពេលដែលអ្នកទាំងអស់គ្នា អ uh, ត ba so you know, <gib stam68> a... ka ់ធ្វ so so like ើកាដកកហ្នឹងភ្លាមភ្លាមកហ្នឹងនឹងបាត់បង់អីពេលកអាចអាចកាដែលអ្នកនរចំណាញ់ណានេះដូចតែអស់រហូតបាន interest ហ្មងអញ្ចឹងអា interest ហ្នឹងអស់គឺអ្នកនរនឹងគេនឹងអត់ឲ្យអ្នកនរគ្នាហើយកាដកកគឺវាអត់លឿនទេវានឹងចំណាយពេលរឿងយូរដែរនេះរហូតដល់ថ្ងៃ9ម៉ោង5ល្ងាចបើខ្ញុំអាចទៅទោះបានកនឹងមកវិញបានវាមានពេលវិលរបស់វាអញ្ចឹងវាខាតពេលច្រើនអញ្ចឹងបងខ្ញុំតាយប្រៀបអ្នកនរនេះថាមុមនឹងអ្នកនរគ្នាចង់ចាប់ដើម ធ្វើការ staking អ្នកអត់ត្រូវគិតថាកាក់មួយនឹងយើងអាចធ្វើការប្រើវាឯងយកត្រូវខ្លះចាំបាច់ឯងយើងចង់បានភាគរយចាក់ដល់ច្រើនហើយឥឡូវវាកំពុងតែមានតម្លៃមួយដែលល្មមនឹងមកវាថាបតែយើងដែលមិនតន់ចង់លក់យើងគិតថាយើងអាច afford ជាមួយនឹងប៉ុណ្ណឹងបានអូខេយើងដាក់ stake វាចោលដើម្បីយកការចំណេញរបស់តាការ stake វាវាបានការច្រើនគូសំដែរអញ្ចឹងកន្លែងខ្លះវា stake ក៏បានកន្លែងឆេកឆេកនេះពេលយើងចុចទៅគឺបានន័យថា អូខេ stake អស់ហើយអញ្ចឹងបៃណ ান্স វា limit វាចង់ឲ្យគេ stake ច្រើនហ្នឹងយ៉ាអូខេចង់ឲ្យគេមកងារនៅការ stake ហ្នឹងសម្រាប់ការ lock ទៅលើ stake អញ្ចឹងដោយខ្ញុំបានណែនាំហ្នឹងអស់គេមាន7ថ្ងៃវាខ្លះ5-10ថ្ងៃ10ថ្ងៃ60ថ្ងៃ30ថ្ងៃ120ថ្ងៃតាមចែកស្ដាយហ្នឹងទៅយកតើពេលជ្រនគេមិនបាន stake យូរយូរតតាមបើថាគេមានលុយគេ long term យ៉ាគេគេថាប្រចេកហ្នឹងតើថ្ងៃមុខនៅតដាល់សម្រាប់កាក់មួយហ្នឹងអញ្ចឹងគេទុកចោលយ៉ា សម្រាប់អ្នកអត់ស្អល់មានពេលច្រើនព្រោះការលេងលឺគ្រីបតូវាវាមានពីរប្រភេទជាក់អ្នកខ្លះគាត់លេងជាលក្ខណៈ long <simitation> term គាត់ម៉ាញ់ហើយគាត់យកវាទៅស ्याल វិញយកទៅ staking <simitation> ចောင်းទៅហើយអ្នកខ្លះទៀតគាត់លេងជាលក្ខណៈ short គាត់ផ្លាស់បដូរយកទៅបតុយចំណាញ់តិចតិចហ្នឹងប៉ុន្តែវាបកចុងនេះវាចំណាញ់មិនច្រើនយូរថ្ងៃគាត់ថាវា hot តទៀតឲ្យគุยមើលនេះអញ្ចឹងនេះគឺជាមុខមងារមួយដែលយើងថាដល់ស្វាយយល់អ្នកនរអើយសម្រាប់ណែនាំទៅកាន់បងប្អូនដល់ចង់ស្វាយយល់ពីការ staking <simitation> នៅលើបាយណັ້ນអានីវេខ្ញុំអត់មានអីច្រើនទេអ្នកន សូមគោរពសម្រាប់ការតាមដានរបស់អ្នកទាំងអស់នេះដូចខ្ញុំបានបញ្ជាក់រាប់ធឹងណែននរនេះបើសិនជាអត់ទាន់បាន register ជាមួយនឹង Binance អាចចុចឈ្មោះជាមួយនឹង link នៅខាងលើខ្ញុំបានដើម្បីទទួលបាន campaign ពី Gaswap របស់ខ្ញុំ online បើសិនជាខ្ញុំជា KL ពី Binance មួយទៀតខ្ញុំមាន link Telegram ក្រុមរបស់ខ្ញុំដើម្បីធ្វើការ join ទៅ بوت ជាមួយនឹងប្រធានបតឯណាចង់ឃើញនឹងក្នុងប្រធានបតបន្ទាប់បន្ទាប់ទៀតបានហើយ complete class ជា supporter របស់ខ្ញុំដែលចំណាយត្រឹមតែ1.99ដុល្លារទេដើម្បីទទួលបាន video មេរៀនផ្សេងៗពីខ្ញុំបាននេះគ្នាព្រោះឥឡូវខ្ញុំកំពុងតែធ្វើ video តាក់តងជាមួយនឹងការ boost លើ Facebook ដើម្បីចងក្រងជួយ support shop របស់ ចំណែកនារោនេះអាចខ្លាចជា supporter របស់ខ្ញុំបានដោយចំណាយច្រើនតែ1.99ដុល្លារទេដែលស្អាតតើឥឡូវហ្នឹង Facebook ក៏ប៉ុន្តែមានបណ្ណោះឲ្យខ្ញុំនៅក្នុងម្នាក់ខ្ញុំទទួលបាន5ដុល្លារសម្រាប់បណ្ណោះពេលនារោខ្លាចជា supporter របស់ខ្ញុំអញ្ចឹងខ្ញុំសង្ឃឹមនារោនឹងអាចជួយខ្ញុំវិញបានតាមរយៈការខ្លាចជា support របស់ខ្ញុំដោយចំណាយច្រើនតែ1.99ដុល្លារយ៉ា Dubai Anyway អរគុណនារោនេះមិនដល់ជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ